ជាតុសេនាជិនជាទីមេត្រីសម្តេចកុលាហោមសកេងអពានយុវរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានប្រកាសចំហពាក់ព័ន្ធទៅនឹងការគាំទ្រក្នុងការបង្កើតច្បាប់ដែលគ្រប់គ្រងសារធាតុទាំង laina ដែលអាចក้ายច្នៃឬផលិតជាថ្នាំញៀននៅក្នុងប្រទេសកម្ពុជាសម្តេចបានថ្លែងបែបនេះនៅព្រឹកថ្ងៃទី30ខែមីនាឆ្នាំ2022 សម្ដេចក្រឡាហមសកេញអបអនិយរតមន្ត្រីរតមន្ត្រីក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃទី31ខែមិនិលឆ្នាំ2022បានបញ្ជាពីការគាំទ្រចំពោះការបង្កើតច្បាប់មួយដើម្បីគ្រប់គ្រងសារធាតុសំទាំង lain ដែលយកទៅកៃឆ្នៃឬផលិតជីគ្រងមានក្នុងឱកាសអញ្ជើញបូកសរុបលទ្ធផលការប្រយុទ្ធប្រឆាំងគ្រងមានខុសច្បាប់លึกទី6សម្ដេចក្រឡាហមសកេញបានអះអាងថាសម្ដេចបានពិភាក្សាជាមួយលោកកើតរតរតមន្ត្រីក្រសួងយុតិធននឹងឥဒ៉ាំស្នេយសន្តិបណ្ឌិតណេតសឿវ អគ្គស្នងការនគរបាលជាតិរួចរាល់ហើយដើម្បីរៀបចំបង្កើតច្បាប់នេះសំដៅទៅស្កាត់ការលួចផលិតនិងកែច្នៃគ្រឿងញៀននៅក្នុងប្រទេសកម្ពុជាសម្តេចក្រឡាហមសកេនបានថ្លែងយ៉ាងដូចនេះថាខ្ញុំបានពិភាក្សាជាមួយក្រសួងយោធានិងអគ្គស្នងការដ្ឋាននគរបាលយើងបានឯកភាពគ្នាថាយើងចាំបាច់ត្រូវតែបង្កើតក្របខ័ណ្ឌច្បាប់មួយដើម្បីគ្រប់គ្រងសារធាតុទាំងឡាយដែលយកទៅកែច្នៃគ្រឿងផ្សំដើម្បីផលិតគ្រឿងញៀនបានការបញ្ជាក់បែបនេះរបស់សម្តេចក្រឡាហមសកេនក្រោយ កម្ពុជាបានកកើតបានជាបន្តបន្ទាប់នៅបតល្មើគ្រឿងនានពិសេសការលួចផលិតនៅក្នុងស្រុកតែម្ដងដើម្បីនាំចេញទៅកាន់ប្រទេសទី3បើតាមសម្ដេចសខេងក្រៅពីគ្រឿងនានហើយនោះសមត្ថកិច្ចជំនាញក៏បានរកឃើញសារធាតុគីមីផ្សំរហូតដល់ទៅជាង300តោនផងដែរដែលបម្រើឲ្យការផលិតគ្រឿងនានសម្តេចករហ៊ុនសុខេងបានលើកឡើងថាក្រសួងស្ថាប័នពពព័ន្ធបានអនុញ្ញាតឲ្យនាំចូលសារធាតុគីមីស្របច្បាប់មកប្រទេសកម្ពុជាដើម្បីផលិតឬកែច្នៃសម្រាប់ប្រប្រាក់ក្នុងវិស័យផ្សេងផ្សេង ពីពលសិទ្ធិគិញប៉ុន្តែក្រមឧបក្រិតជនបានលួចបន្លំយកសារធាតុគីមីនេះទៅប្រើប្រាស់ផ្សំជាគ្រឿងញៀនរួចហើយប្រើប្រាស់នៅប្រទេសកម្ពុជានិងប្រើប្រាស់ទៅប្រទេសទី3ឬទី4ជាដើមចំណុចនេះសម្តេចក្រឡាហមសិឃ ing ក៏បានលើកទឹកចិត្តដល់ភិក្ខុព្បណ្ណទាំងអស់ដើម្បីធ្វើយ៉ាងណាឲ្យការងារទាំងនេះទទួលបានជោគជ័យមិនមែនមានន័យថារៀងស្ទះដល់ការនាំចូលសារធាតុគីមីទាំងនោះចូលមកកម្ពុជាឡើយប៉ុន្តែទន្ទឹមនោះត្រូវអនុវត្តផែនការក្នុងការលួចកាយឆ្នៃគ្រឿងញៀនសម្តេចសង្ឃឹមថាក្រសួងស្ថាប័ន ពពកនឹងខិតខំធ្វើការងារទាំងនេះក្នុងគោលដៅទប់ស្កាត់គ្រឿងញៀនខុសច្បាប់នៅក្នុងប្រទេសកម្ពុជាសូមជំរាបថាកម្លាំងសមត្ថកិច្ចកម្ពុជាបានបង្រ្កាបសារធាតុផ្សំដើម្បីទွေးជិះគ្រឿងញៀនរហូតដល់ទឹកជាង300តោនហើយនៅពេលនេះស្ថាប័នជំនាញពពកទាំងអស់កំពុងតែរួមគ្នាកឹកគូរកវិធីដើម្បីបនសាបនូវសារធាតុផ្សំទាំងអស់នោះមុនយកទៅគំតិចចោលនេះបាទតាមការឲ្យដឹងពីសម្ដេចក្រឡាហមសកេនក្នុងពិធីបិទសនนิบาតបូកសរុបលទ្ធផលការងារប្រយុទ្ធនឹងគ្រឿងញៀនឆ្នាំ2021 និងលើកទៅដៅការងារឆ្នាំ2022របស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគរណានក្នុងឆ្នាំ2021កន្លងទៅសមត្ថកិច្ចបង្រ្កាបបានបົດល្មើសក្រឹងងារសរុប6308ករណីស្មើនឹង60កណ្ដន្យា30%កាត់លើឆ្នាំ2020មានចំនួនទឹកជើង4153ករណីថយចុះ35កណ្ដន្យា70%ជន់សងសាយសរុបខត់ខ្លួន13979អ្នកស្រី831អ្នកស្មើនឹង64កណ្ដន្យា សញ្ញាបាយបិទ20%គិតលើឆ្នាំ2020មានចំនួនទឹកជាង7587អ្នកថយចុះ35កណ្ដោសញ្ញា18%ដល់លេខគ្រងនៀនសរុបចាប់យកបានចំនួន4តោន689គីឡូក្រាមនិង616.57ក្រាមស្មើនឹង121%គិតលើឆ្នាំ2020មានចំនួនច្រានជាង813ក្រាមនិង713.47ក្រាមកើនឡើងប្រមាណ21%